ឈៀងឆាប់មកឆាផ្ញើវាសនានឹងមហាចលសាល្វឹងល្វើយជាខ្នើយកាយក៏ពួយធាប្រភពធនធានស្បៀងភពភានៃព្រះរាជាណាចង្អាចង្រីយ៉ាងស្ថាបត្យក៏ដាក់ថ្មឆ្លាំងដឹងវិញ្ញាណធនធានត្រីនៃតន្លេសាបឧបការៈមិនចាំមុនដល់កសកម្មដល់រឹងមុំអមតៈសាងអង្គររាប់លានអ្នកស្ម័គ្រចិញ្ចឹមបានប្រាសាទអង្គរវងតូចធំអភិរក្សគ្រប់ក្រុមផ្ដំជាមហារមណីយដ្ឋានតាព្រមព្រះរូបបន្ទាស្រីលៀនជលដំរីបាក់សៃចាំក្រុងបាយ័នញញឹមថ្ងៃទេសនាព្រះអង្គរាត្រីទេសចរជួបជុំរំកំសាន្តបានសប្បាយគ្មានអ្វីផ្ទំឡើយណាបណ្ដាសង្សារទេសនារំក្នុងរាត្រីអិនបីព្រួយស្ទុយសៀមរៀបបានស្រងបំប្រត្រឹកត្រសងមើលថ្ងៃរៀភ្លឺដូចមានពីពោស្ធាទន្លេសាបអង្គរវត្តអគ្មានទីនៅអាស៊ីអាគ្នេយ៍យើងកម្ពុជាកើនឡើងទ្វេទៀតភ្ញៀវទេសចរធម្មជាតិវប្បធម៌ព្រះវត្តសាស្ត្រទន្លេសាបសត្វស្លាបឈៀងឆាប់មកឆាផ្ញើវាសនានឹងមហាចលសាល្វឹងល្វើយជាខ្នើយកាយក៏ពួយធាប្រភពធនធានស្បៀងភពភានៃព្រះរាជាណាចង្អាឆង្រីយ៉ាងស្ថាបត្យក៏ដាក់ថ្មឆ្លាំងដឹងវិញ្ញាណធនធានត្រីនៃតន្លេសាបឧបការៈមិនចាំមណ្ឌលកសកម្មដល់រងមុំអមតៈសាងអង្គររាប់លានអ្នកស្ម័គ្រចិញ្ចឹមបានប្រាសាទអង្គរវងតូចធំអភិរក្សគ្រប់ក្រុមផ្ដំជាមហារមណីយដ្ឋានតាព្រមព្រះរូបបន្ទាស្រីលៀនជលដំរីបាក់សៃចាំក្លងអង្គរតូចធំថ្ងៃទេសនាព្រះអង្គររាត្រីទេសចរជួបជុំរំកំសាន្តបានសប្បាយគ្មានអ្វីផ្ទំឡើយណាបណ្ដាសង្សារទេសនាក្រុងក្នុងរាត្រីអិនបីព្រួយស្ទុយសៀមរៀបបានស្រងបំប្រត្រឹកត្រសងមើលថ្ងៃរៀងភ្លឺដូចមានពីពោស្ធាទន្លេសាបអង្គរវត្តអគ្មានទីនៅអាស៊ីអាគ្នេយ៍យើងកម្ពុជាកើនឡើងទ្វេទៀតភ្ញៀវទេសចរធម្មជាតិវប្បធម៌ព្រះវត្តសាស្ត្រប្រាសាទអង្គរវងតូចធំអភិរក្សគ្រប់ក្រុមផ្ដំជាមហារមណីយដ្ឋាន